តែលោកគឹមចុងអ៊ុនមិនបានពាក់ម៉ាស់ពេលសាញ់មកឈូសនៅក្នុងពិធីបនសពរដ្ឋដធំ1ចំពេលមានករណីផ្ទុះឡើងនៅជំងឺ Covid 19ប្រព័ន្ធសុខសាយរដ្ឋរបស់កូរ៉េខាងជើងបារីកានៅថ្ងៃច័ន្ទថាមេដឹកនាំកម្ពុជាលោកគឹមចុងអ៊ុនបានចូលរួមពិធីបនសពរបស់រដ្ឋធំ1សម្រាប់មន្ត្រីកម្ពុជាម្នាក់ចំពេលមានករណីផ្ទុះឡើងនៃជំងឺ Covid 19នៅក្នុងប្រទេសកូរ៉េខាងជើង ពីភ្នាក់ងារសតពធម្មាន KCNA បានរាយការណ៍ថាពិធីបនសពនៅទីក្រុងភียงយ៉ាងគឺធ្វើឡើងសម្រាប់លោកយុនជុលហែដែលជាសេនាប្រមុខកងទ័ពប្រជាជនកូរ៉េលោកបានដើតតួយ៉ាងសំខាន់ក្នុងការចញ្ចឹមបៃបាច់លោកគីមជាមេដឹកនាំបន្ទាប់ពីចាស់បន្ទាប់របស់ប្រទេសមុនពេលឪពុករបស់លោកគឺលោកគីមចុងអ៊ីលដែលបានទទួលមរណភាពកាលពីចុងឆ្នាំ2011 អវ័យដាគូអាយកតសម្កលនោះលោកគឹមជុងអ៊ុនបានប្រកាសការព្រឹត្តិការណ៍ជំងឺកូវីដ -19 នៅក្នុងកំពឡងពេលដែលចូលរួមពិធីបន់នោះទីក៏បានបញ្ជាក់ថាចាប់តាំងពីការផ្ទុះឡើងនៃវីរុសកូវីដ -19 បំផ្លាញខ្លួនថ្មីអូមីក្រុងដែលឆ្លងខ្លាំងនៅដើមខែនេះមកកូរ៉េខាងជើងបានបញ្ជាក់ថាមានមនុស្សប្រមាណអ្នកដែលមានអាករៈគ្រុនក្តៅជាច្រើនថ្ងៃហើយបានកំណត់អត្តសញ្ញាណតែផ្នែកខ្លះនៃករណីទាំងនោះជាករណីឆ្លងជំងឺកូវីដ -19 ប្រព័ន្ធផ្សប่ายរ៉តរបស់កូរ៉េខាងជើងបានចេញផ្សាយនៅថ្ងៃចន្ទថាមនុស្សចំនួនពីកដសញ្ញា8លេខបានធ្លាក់ខ្លួនឈឺដោយជំងឺគ្រុនក្តៅមិនស្គាល់អត្តសញ្ញាណប៉ុន្តែមានតែ68អ្នកបណក់ដែលបានស្លាប់ចាប់តាំងពីចុងខែមេសាកន្លងមក